នេះយើងមកធ្វើការបង្ហាញណាញ៉ាំក្រែម Lakshmi ចឹងណាក្រែមនេះដែរគឺនឹងខ្ញុំធ្វើអំពីគឺយើងដាក់បង្អែមខ្មែរយើងនៅខាងក្រៅតោះយើងចាក់ទឹកដោះគោដាក់ឈ្មោះនេះទៅលើហើយយកវាទៅដាក់នៅក្នុងទូកកទុកឲ្យវាកកណា